បាទលោកអ្នកនាងព័ត៌មានជាដំបងនៅពេលនេះគឺគណៈដឹកការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានថ្លែងណែនាំដល់ថ្នាក់ដឹកនាំគណៈបកប្រជាជនឲ្យឈប់ធ្វើការតបតជាមួយនឹងបកផ្សេងគណៈលោកថាលោកបានផ្ដល់ពិន្ទុទៅឲ្យគណៈបកមួយរួចហើយដើម្បីឲ្យពលរដ្ឋបំភ្លេចបកប្រឆាំងដែលបានរំលាយអ្នកវិភាគយល់ថាការថ្លែងរបស់នាយករដ្ឋមន្ត្រីជាការថ្លែងដែលគ្មានភាពចាស់ទុំនិងដដែលដដែលបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំទៅកាន់ថ្នាក់ដឹកនាំគណៈបកប្រជាជនឲ្យឈប់តបតជាមួយនឹងបកណាទាំងអស់បន្ទាប់ពីលោកថាលោកបានផ្ដល់ពិន្ទុដល់បកមួយរួចទៅហើយដើម្បីឲ្យប្រជាជនបំភ្លេចគណៈបកប្រឆាំងដែលបានរំលាយថ្លែងនៅក្នុងពិធីជួបជាមួយនឹងគណៈកម្មការជាង 20,000 នាក់នៅខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី27មិថុនានេះលោកហ៊ុនសែនបានថ្លែងឈប់ឲ្យគណៈបកដតីសង្ឃឹមពីការវាយបករបស់លោកចំពោះបកទាំងនោះដោយថាការវាយបករបស់លោកចំពោះបកមួយនោះនៅក្នុងរយៈពេលកន្លងមកវាគ្រប់គ្រាន់ហើយសម្រាប់បកមួយនេះធ្វើជាដើមទុនសម្រាប់ធ្វើនយោបាយនិងក៏បានផ្ដល់ផលប្រយោជន៍ដល់លោកផងដែរបើសិនជាហ៊ុនសែនមិនអាចមានយុទ្ធសាស្ត្រយុទ្ធវិធីច្បាស់លាស់ប្រហែលជាហ៊ុនសែនមិនអាចត្រមត្ររួចជាមួយអតីតព្រះប្រមុខរដ្ឋផងជាមួយអតីតនាយករដ្ឋមន្ត្រីផងជាមួយអតីតប្រធានរដ្ឋភិសបតផងមិនអាចទៅរួចទេតែគូក្បាលមួយនេះអាចទប់ទល់បានជាមួយនឹងគូក្បាលជាមួយនឹងអ្នកចាស់ទុំចាស់ដើមហើយរឿងអីដែលមិនអាចទប់ទល់បានត្រឹមអ្នកថ្មីស្បោងនៅពេលនេះនៅពេលនេះហើយសូមឲ្យគណៈបកប្រជាជនកុំនិយាយដល់ឈ្មោះគេប្រជាជនគ្មានទៅស្គាល់ទេ5ឆ្នាំទៀតប៉ុន្តែបើយើងនិយាយណាគេឆាប់ស្គាល់អស់កុំទៅឃោសនាឲ្យគេតែទោះជាយ៉ាងណាលោកហ៊ុនសែនបានប្រកាសបើកចំហក្នុងការប្រគល់ប្រជែងគោលនយោបាយជាមួយនឹងបកទាំងនោះថ្វីត្បិតតែលោកមិនបានបញ្ចេញឈ្មោះបកនោះក៏ពិតមែនតែក្នុងមួយរយៈពេលចុងក្រោយនេះលោកបានធ្វើការវាយប្រហារជាច្រើនទៅលើបកប្រជាធិបតេយ្យមូលដ្ឋានដែលបានសម្រេចចូលរួមក្នុងការបោះឆ្នោតនាពេលខាងមុខអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនពុំមានយោបល់ទៅលើការលើកឡើងរបស់លោកហ៊ុនសែននោះទេដោយថាជាយុទ្ធសាស្ត្រនយោបាយផ្ទាល់ខ្លួនលោកថាគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅតែធ្វើការរិះគន់រដ្ឋាភិបាលក្នុងន័យស្ថាបនាដដែលបើទោះបីជាគណៈបកប្រជាជននៅតែរក្សាការមិនឆ្លើយតបក្នុងសង្គមប្រជាធិបតេយ្យគឺរបៀបដែលគេប្រកួតប្រជែងនេះគឺគេប្រកួតប្រជែងរបៀបហ្នឹងវាមិនមានជារឿងអីចម្លែកទេពីព្រោះថាគណៈបកប្រជាជនគឺជាគណៈបកដែលដឹកនាំរដ្ឋាភិបាលអញ្ចឹងគណៈបកដែលទៅចង់ប្រឈមចង់ទៅប្រជែងជាមួយគណៈបកប្រជាជនដើម្បីយើងប្រាប់ប្រជាពលរដ្ឋថាយើងមានអ្នកដឹកនាំល្អជាងយើងមានគោលនយោបាយល្អជាងដើម្បីឲ្យប្រជាពលរដ្ឋបោះឆ្នោតទទួលការគ្រប់គ្រងទៅដឹកនាំប្រទេសជំនួសគណៈបកប្រជាជនហ្នឹងអញ្ចឹងវាមិនជារឿងចម្លែកទេត្រង់ថាគាត់មានយោបល់យ៉ាងម៉េចអាហ្នឹងជាការយល់ឃើញរបស់គាត់ជារឿងផងគាត់ជាការឆ្លើយតបជាការការពារខ្លួនគាត់ក៏ដូចជាការពារគណៈបកប្រជាជនវាជារឿងធម្មតាក្នុងការប្រគល់ប្រជែងបែបប្រជាធិបតេយ្យហ្នឹងប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវេទូយល់ថាយុទ្ធសាស្ត្ររបស់នាយករដ្ឋមន្ត្រីហ៊ុនសែននេះជាយុទ្ធសាស្ត្រដែលគ្មានភាពចាស់ទុំនិងដដែលដដែលលោកថាប្រជាប្រិយភាពរបស់បកណាមួយមានភាពល្បីល្បាញនោះមិនអាស្រ័យទៅលើការឆ្លើយតបរបស់បកប្រជាជននោះទេរឿងប្រជាប្រិយភាពនិងមានជាប្រិយភាពនេះវាអាស្រ័យទៅលើគោលនយោបាយនិងអត្តចរិតរបស់មេដឹកនាំផ្ទាល់តែម្ដងបាទមិនមែនអាស្រ័យទៅលើការដែលលោកហ៊ុនសែននឹងគាត់និយាយចំពោះគណៈបកណាគណៈបកនឹងមានជាប្រិយភាពហើយប្រជាពលរដ្ឋនឹងបោះឆ្នោតគ្រប់គ្រងទេវាអត់មានចឹងទេដល់ហើយគណៈបកជាតៃមូលដ្ឋានមិនមែនមានជាប្រិយភាពដោយសារតែគាត់និយាយពីគណៈបកជាតៃមូលដ្ឋានទេគណៈបកមួយមួយគឺមានទិដ្ឋភាពល្បីល្បាញហើយមានជាប្រិយភាពដោយសារតែបបធននៃការដឹកនាំរបស់គេដោយសារតែគោលយុទ្ធសាស្ត្ររបស់គេនឹងវាឆ្លើយតបទៅនឹងប្រជាពលរដ្ឋច្រើនជាងអញ្ចឹងណានៅតែជាមួយខែទៀតទេកម្ពុជានឹងមានការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាជអាណត្តិទី6ដែលមានគណៈបកនយោបាយចំនួន20ចូលរួមប្រកួតប្រជែងបាទលោកនាងតាកតងទៅនឹងការបោះឆ្នោតឯនោះវិញគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តាកូជោបបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មឆ្លើយតបទៅនឹងអង្គការសេរីអន្តរជាតិដែលបានគាំទ្រគណៈបកសង្គ្រោះជាតិដោយចាត់ទុកញត្តិរបស់អង្គការនេះថាធ្វើឲ្យប៉ះពាល់ទៅដល់ទួលនីតិនិងភារកិច្ចរបស់កូជោបបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាយ៉ែនសុខសំភ័ស។គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កជបលើកឡើងថាគ្មានប្រទេសណាមួយអាចរៀបរៀងដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាបានឡើយ។នេះជាប្រតិកម្មរបស់កជបតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនដែលចេញកាលពីថ្ងៃអង្គារម្សិលមិញឆ្លើយតបទៅនឹងអង្គការសេរីអន្តរជាតិដែលបានទទូចឲ្យប្រទេសសេរីនៅក្នុងពិភពលោកគុំទទួលស្គាល់លទ្ធផលការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជា។កោជបបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាគ្មាននរណាឬប្រទេសណា
មករៀបរៀងដំណើរការបោះឆ្នោតដែលប្រព្រឹត្តទៅស្របតាមបែបប្រជាធិបតេយ្យសេរីពហុបកបាននោះទេសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ត្រូវប្រព្រឹត្តទៅតាមការកំណត់នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018លោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិសរសេរបង្ហោះលើ Facebook របស់លោកថាអង្គការសេរីនិយមអន្តរជាតិ Liberal International បានអនុម័តញត្តិមួយកាលពីថ្ងៃទី22ខែមិថុនាស្តីពីប្រទេសកម្ពុជាបើតាមលោកសំរងស៊ីក្នុងញត្តិនោះអង្គការនេះអំពាវនាវឲ្យរដ្ឋាភិបាលសេរីនិយមក្នុងពិភពលោកគាំទ្រការតស៊ូរបស់គណបក្សសង្គ្រោះជាតិលោកសំរងស៊ីសរសេរក្នុង Facebook របស់លោកថាញត្តិនេះជាការដាក់ទណ្ឌកម្មលើរបបផ្ដាច់ការរបស់លោកហ៊ុនសែននិងមិនទទួលស្គាល់ការបោះឆ្នោតនៅថ្ងៃ29ខែកក្កដាខាងមុខនេះបើតាមលោកសំរងស៊ីញត្តិនេះក៏អំពាវនាវកុំឲ្យមានការទទួលស្គាល់រដ្ឋាភិបាលណាដែលកើតចេញពីការបោះឆ្នោតនេះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនថាការទៀមទាត់របស់អង្គការសេរីអន្តរជាតិនេះគឺធ្វើឲ្យមានផលប៉ះពាល់ដល់ទូនីតិនិងភារកិច្ចរបស់កោចបោអង្គការសេរីអន្តរជាតិ Liberal International ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានបើកកិច្ចប្រជុំរបស់ខ្លួនកាលពីថ្ងៃទី22មិថុនានៅទីក្រុងបេឡាំងប្រទេសអាល្លឺម៉ង់អង្គការនេះមានសមាជិកប្រមាណ100គណៈបកនយោបាយទូទាំងពិភពលោកគណៈបកសង្គ្រោះជាតិគឺជាសមាជិកមួយក្នុងចំណោមសមាជិកទាំង100បាននៅថ្ងៃនេះផងដែរអាជ្ញាធររាជធានីភ្នំពេញបានរៀបរៀងពលរដ្ឋជាង200នាក់មកពីខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយនឹងលោកលីយ៉ុងផាត់មិនឲ្យទៅតវ៉ានៅគេហដ្ឋាននាយករដ្ឋមន្ត្រីហ៊ុនសែនបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាពលរដ្ឋមានចំនួនដីធ្លីនៅក្នុងខេត្តកំពង់ឆ្នាំងអះអាងថាអាជ្ញាធរបានរៀបរៀងពួកគេមិនឲ្យទៅជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះខណៈដែលលោកនាយករដ្ឋមន្ត្រីមានវត្តមានជួបសំណេះសំណាលជាមួយគណៈកម្មការរោងចក្រក្នុងខេត្តនេះដំណាងសហគមន៍លោពៀងអ្នកស្រីកៅវណ្ណៈប្រាប់វិយោគីតាមទូរសាពនៅព្រឹកថ្ងៃពុធនេះថាពួកគាត់បានជួបជុំគ្នាដោយមានផែនការយកញត្តិទៅដាក់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ជាមួយក្រុមហ៊ុន KDC ដែលជាក្រុមហ៊ុនរបស់លោកស្រីជាខេងត្រូវជាភរិយាលោកសុយសែនរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលប៉ុន្តែត្រូវបានអាជ្ញាធររារាំងគោលបំណងខ្ញុំគឺចង់យកពាក្យប្តឹងខ្ញុំនឹងយកទៅឲ្យចម្ដាច់ក្រុមតែគោលបំណងខាងគេនឹងមិនឲ្យពួកខ្ញុំទៅទេទោះបីខ្ញុំចាញ់តែក៏ចាញ់តែរួចដែរព្រោះខ្ញុំចង់ចាញ់តែផងគេនៅពេញមុខខ្នល់ក្នុងបាត់ឯងពលរដ្ឋម្នាក់ទៀតលោកស្ងួនញៀនលើកឡើងថាពួកគាត់ចង់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះដើម្បីស្នើសុំឲ្យលោកកាត់ដីចំនួន 21.22 ហិកតាដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន KDC ឲ្យពួកគាត់53គ្រួសារវិញខ្ញុំទៅជួបសម្ដេចថ្ងៃនេះគឺចង់ឲ្យសម្ដេចនឹងធ្វើយ៉ាងម៉េចជួយដោះស្រាយវិវាទដីធ្លីរងដៃមួយនឹងគឺប្រគល់ដីឲ្យពួកខ្ញុំវិញហើយនឹងសូមឲ្យក្រុមហ៊ុននឹងសងការខូចខាតដែលក្រុមហ៊ុនជួសឆាយចាស់ដល់ពីឆ្នាំ2008ហ្នឹងពេលប៉ុនរឿងនេះ VOD មិនអាចសូមការថាធិបាយពីមេប៉ោះឃុំតាចេះលោកចន្ទរានិងអធិការស្រុកកំពង់ត្រឡាចបានទេនៅព្រឹកថ្ងៃពុធនេះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាចាត់ទុកករណីនេះថាជាការគំរាមកំហែងនិងបំបិទសិទ្ធិប្រជាពលរដ្ឋក្នុងការតវ៉ាលោកបន្តថាប្រសិនបើអាជ្ញាធរមិនចង់ឲ្យពួកគាត់ទៅជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ទេអាជ្ញាធរនៅក្នុងមូលដ្ឋានគួរតែទទួលញត្តិនេះពីប្រជាពលរដ្ឋរួចយកទៅដាក់ជូនរដ្ឋាភិបាលអាជ្ញាធរដែលមានសមត្ថកិច្ចនៅក្នុងការគ្រប់គ្រងនៅកន្លែងដែលគាត់រស់នៅនឹងទទួលយកនៅញត្តិទាំងអស់ហ្នឹងហើយយកទៅជូនអ្នកដែលគាត់ធ្វើកិច្ចការទាំងអស់ហ្នឹងនៅក្បែរជាមួយនឹងប្រព័ន្ធរដ្ឋាភិបាលហ្នឹងដើម្បីឲ្យគាត់បានពិនិត្យនិងរកដំណោះស្រាយជូនពួកគាត់ហើយបើសិនជាយើងនៅតែធ្វើមជ្ឈបាយបែបនេះខ្ញុំជឿជាក់ថាដំណោះស្រាយបែបនេះគឺមិនមែនជាការដោះស្រាយជូនប្រជាពលរដ្ឋទេគឺធ្វើឲ្យពលរដ្ឋនឹងកាន់តែមានការលំបាកហើយប្រឈមទៅនឹងការខ្វះខាតជីវភាពទៀតព្រោះយើងឃើញហើយដំណោះហ្នឹងយូរឆ្នាំហើយហើយចំណាត់ការដោះស្រាយហ្នឹងនៅតែមិនអាចរកដំណោះស្រាយជូនពួកគាត់ទៅបានបាទចំនួនដីធ្លីរវាងប្រជាពលរដ្ឋឃុំតាចេះនិងក្រុមហ៊ុន KDC បានអស់បន្លាយជាង10ឆ្នាំមកហើយហើយចំនួននេះបានឈានដល់ការចាប់ខ្លួនប្រជាពលរដ្ឋដាក់ពន្ធនាគារនិងមានការប្រើអំពើហិង្សាបណ្តាលឲ្យរងរបួសជាច្រើននាក់កាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2014ក្រុមអ្នកភូមិនិងកម្មករស៊ីឈ្នួលធ្វើរបងឲ្យក្រុមហ៊ុនបានប៉ះទង្គិចគ្នានៅចំការកៅស៊ូដោយប្រើប្រាស់គ្រាប់ដែកនិងដុំថ្មបណ្តាលឲ្យរងរបួសទាំងសងខាងជាង20នាក់ក្រោយមកតុលាការខេត្តកំពង់ឆ្នាំងបានចេញដីកាចាប់ខ្លួនពលរដ្ឋជាច្រើននាក់ដាក់ពន្ធនាគារទៅតាមបណ្តឹងរបស់ភាគីកម្មករក្រុមហ៊ុន
បាទយើងទៅមិនឆ្ងាយពីរឿងដីធ្លីនេះទេគឺពលរដ្ឋដែលមានចំនួនដីធ្លីដរ៉ាមរៃនៅក្នុងខេត្តកំពង់ឆ្នាំងនៅថ្ងៃនេះបានជួបជុំគ្នាដោយយកញត្តិទៅដាក់ជូននាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំឲ្យលោកជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេប៉ុន្តែត្រូវបានអាជ្ញាធរហាមឃាត់មន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមអាត6ចាត់ទុកករណីនេះជាការគំរាមកំហែងបំបិទសិទ្ធិប្រជាពលរដ្ឋបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាអញ្ញាធិក្រុងភ្នំពេញនៅព្រឹកថ្ងៃពុធនេះបានរៀបរៀងប្រជាពលរដ្ឋដែលមានចំនួនដីធ្លីមកពីខេត្តកោះកុងមិនឲ្យពួកគេធ្វើដំណើរទៅតវ៉ានៅមុខគេហដ្ឋានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រជាពលរដ្ឋ317គ្រួសារបានឡើងមករាជធានីភ្នំពេញជាថ្មីទៀតនៅថ្ងៃអង្គារនេះដើម្បីស្វែងរកអន្តរាគមន៍ករណីចំនួនដីធ្លីរបស់ពួកគេជាមួយក្រុមហ៊ុនស្ករអំពៅរបស់លោកអញ្ញាលីយ៉ុងផាត់តំណាងប្រជាពលរដ្ឋដែលមកតវ៉ាលោកនុតសាវឿនប្រាប់អ្នកសារព័ត៌មានថាពួកគាត់ឡើងមកភ្នំពេញលើកនេះលុះត្រាណាតែមានដំណោះស្រាយពិតប្រាកដទើបពួកគាត់យល់ព្រមត្រឡប់ទៅស្រុកវិញពលរដ្ឋម្នាក់ទៀតដែលមកតវ៉ានោះអ្នកស្រីចេនអូនប្រាប់ VOD ថាពួកគាត់បាត់បង់ជំនឿទៅលើអាជ្ញាធរដែលបានសន្យាថាដោះស្រាយឲ្យពួកគាត់ប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយនៅឡើយអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេធាវីភក្តីមានប្រសាសន៍ថាលោកកំពុងចូលរួមជាមួយមន្ត្រីក្រសួងដែនដីដើម្បីដោះស្រាយបញ្ហាជំងឺដីធ្លីរបស់ប្រជាពលរដ្ឋនេះកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2018សាលាខេត្តកោះកុងបានសម្រេចបង្កើតក្រុមការងារខេត្តដើម្បីចុះពិនិត្យនិងសិក្សាករណីទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកស្រែអំបិលនិងស្រុកបតុមសាគរកាលពីថ្ងៃអង្គារម្សិលមិញពលរដ្ឋបានអះអាងប្រាប់អ្នកសារព័ត៌មានថាពួកគាត់មិនអាចទទួលយកដំណោះស្រាយរបស់ក្រុមការងារស្រុកនិងខេត្តកោះកុងដែលមិនអនុវត្តទៅតាមគោលការណ៍របស់ពួកគាត់ដែលបានឯកភាពគ្នាជាមួយក្រសួងដែនដីរួចហើយនោះរដ្ឋអះអាងថាអាជ្ញាធរចង់ឲ្យពួកគាត់បង្វែរទទួលយកដីកន្លែងផ្សេងហេតុនេះទើបពួកគាត់មិនសុខចិត្តឡើងមកតវ៉ាជាថ្មីនេះតមកសាបអត់ឃើញគ្នាតមកលូតកូនស្គាល់មកណែហើយមិនដែលមកទេឡើយមកសានេះខ្ញុំដល់កោហើយចង់ធ្វើឲ្យខ្ញុំធ្វើតើយកទឹកឲ្យប្រះយកចាំខូន7អ្នកណាយកអត់បានយកមកទស្សនិកជនអាញាធោជាតិប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀនកំពុងស៊ើបអង្កេតរោងមេខ្លោងជួញដូរគ្រឿងញៀនបន្ទាប់ពីឃាត់ខ្លួនបុរស3នាក់ជាជនជាតិខ្មែរជាមួយនឹងថ្នាំញៀនជាង100គីឡូក្រាមដែលជាករណីធំបំផុតនៅក្នុងការបង្ក្រាបគ្រឿងញៀននៅប្រទេសកម្ពុជានៅត្រឹមដើមឆ្នាំ2018នេះបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាថនផល្លាវត្តីមន្ត្រីជាន់ខ្ពស់នៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអះអាងថាពួកគេកំពុងតែស្វែងរកអ្នកនៅពីក្រោយខ្នងការជួញដូរគ្រឿងញៀនចំនួន120គីឡូក្រាមដែលសមត្ថកិច្ចចាប់បាននៅច្រកទ្វារអន្តរជាតិត្រពាំងក្រៀលជាប់ព្រំដែនកម្ពុជាឡាវអាដាមនេះអាដាមស្នៃមាសវរិទ្ធអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនមានប្រសាសន៍ប្រាប់ VOD នៅថ្ងៃពុធនេះថាអាជ្ញាធរគ្រឿងញៀននឹងធ្វើការសិក្សាបន្ថែមទៀតថានរណាជាអ្នកនៅពីក្រោយខ្នងការជួញដូរដ៏ធំមួយនេះដោយលោកគិតថាជនសង្ស័យទាំងនោះមិនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទិញគ្រឿងញៀនទៅជួញដូរបន្តបាននោះឡើយអាជ្ញាធរខេត្តស្ទឹងត្រែងបានឃាត់ខ្លួនជនសង្ស័យជនជាតិខ្មែរ3នាក់ដែលធ្វើដំណើរតាមរថយន្តក្រុងភ្នំពេញសូរិយាដឹកជញ្ជូនអ្នកដំណើរមួយគ្រឿងពីព្រំដែនខ្មែរឡាវមកភ្នំពេញកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2018ម្សិលមិញនេះសមត្ថកិច្ចរកឃើញថាជនសង្ស័យទាំងនោះបានដឹកជញ្ជូនថ្នាំញៀនមេតាហ្វេតាមីនក្រាមម្សៅចំនួន120គីឡូក្រាមក្នុងរថយន្តក្រុងនោះអាជ្ញាធរបានឲ្យដឹងថាបុរសទាំង3នោះសុទ្ធសឹងតែជាកសិករដោយ2នាក់ជាអ្នកខេត្តស្ទឹងត្រែងនិងម្នាក់ទៀតជាអ្នកខេត្តព្រះវិហារអាដាមនាយអាដាមស្នៃមាសវរិទ្ធប្រាប់ VOD ថានេះជាលើកទី1ហើយដែលអាជ្ញាធរចាប់បានគ្រឿងញៀនក្នុងចំនួនដ៏ច្រើនបែបនេះការចាប់រឹបអូសគ្រឿងញៀន120គីឡូក្រាមនេះក៏ស្ថិតនៅក្នុងថ្ងៃតែមួយដែលអាជ្ញាធរជាតិបានធ្វើពិធីអបអរសាទរទិវាប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី19និងបានដុតបំផ្លាញគ្រឿងញៀនចំនួន64គីឡូក្រាមនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រដែរបើយោងតាមទិន្នន័យអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនគិតពីថ្ងៃទី1ខែមករាដល់ថ្ងៃទី26ខែមិថុនាឆ្នាំ2018បានបង្ហាញថាករណីដែលចាប់បានមានចំនួនសរុប3755ករណីក្នុងនោះចាប់បានសារធាតុញៀនគ្រប់ប្រភេទទម្ងន់118គីឡូក្រាមក្នុងនោះមានកញ្ឆាក្រៀម23គីឡូក្រាម
ចំណែកសម្ភារៈចាប់យកបានមានរថយន្ត35គ្រឿងម៉ូតូ853គ្រឿងទូរស័ព្ទ2306គ្រឿងជញ្ជីង180គ្រឿងអាវុធខ្លី9ដើមអាវុធវែង9ដើមចំនួនខាងលើនេះមិនទាន់រាប់បញ្ចូលករណីថ្នាំញៀនចំនួន120គីឡូក្រាមដែលអាជ្ញាធរចាប់បានកាលពីថ្ងៃអង្គារទី26ខែមិថុនានេះទេសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីឮសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បានលើនៅនាងព័ត៌មានចុងក្រោយនៅពេលនេះគឺនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានអំពាវនាវទៅកាន់ក្រុមហ៊ុនដឹកជញ្ជូននិងម្ចាស់រថយន្តឈ្នួលទាំងអស់កុំឲ្យដំឡើងថ្លៃឈ្នួលឡានអំឡុងពេលកម្មករត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកដើម្បីទៅបោះឆ្នោតនៅចុងខែកក្កដាក្រោយនេះថ្លៃនៅចំពោះមុខកម្មករជាង 20,000 នាក់នៅក្នុងខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី27មិថុនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូននិងរថយន្តឈ្នួលទាំងអស់កុំឲ្យដំឡើងថ្លៃឈ្នួលរថយន្តនៅក្នុងពេលដែលកម្មករជិះទៅបោះឆ្នោតនាពេលខាងមុខលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថានឹងមិនមានសេវារថយន្តក្រុងរដ្ឋសម្រាប់ដឹកជញ្ជូនពលរដ្ឋឆ្នាំនេះទេដោយសារមានតម្រូវការនៅភ្នំពេញជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យកម្មករចេញទៅបោះឆ្នោតឲ្យបានគ្រប់គ្នាផងដែររដ្ឋាភិបាលបានអនុញ្ញាតឲ្យមានការឈប់សម្រាករយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30កក្កដាខាងមុខដើម្បីឲ្យពលរដ្ឋទៅបោះឆ្នោតការបោះឆ្នោតថ្នាក់ជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងចាប់ផ្ដើមនៅថ្ងៃទី29កក្កដាដែលមានគណៈបកនយោបាយចំនួន20ចូលរួមប្រគល់ប្រជែងរដ្ឋាភិបាលបានសម្រេចបញ្ចេញរថយន្តក្រុងរបស់រដ្ឋចំនួន60គ្រឿងដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋដោយមិនគិតថ្លៃពីរាជធានីភ្នំពេញទៅកាន់បណ្ដាខេត្តនានាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18មេសាគឺនៅមុនពេលនិងក្រោយពេលពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានទស្សនាបទយកការមួយស្ដីអំពីការកង្វះការយកចិត្តទុកដាក់ពីអាជ្ញាធរធ្វើឲ្យពលរដ្ឋនៅក្នុងឃុំមួយក្នុងខេត្តស្វាយរៀងគ្មានផ្លូវល្អធ្វើដំណើរបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកជុនច័ន្ទរ៉ែនវៀតណាមគឺជាប្រទេសមួយស្ថិតក្នុងចំណោមប្រទេសផ្សេងទៀតដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើនឆាប់រហ័សនៅលើពិភពលោកអត្រាកំណើនសេដ្ឋកិច្ចជាមធ្យម 6.3% ចាប់តាំងពីឆ្នាំ2003ដល់ឆ្នាំ2017របាយការណ៍ដែលផ្សព្វផ្សាយដោយគេហទំព័រ howchmach.net ស្ដីពីចំនួននៃការនាំចេញរបស់ប្រទេសនានានៅជុំវិញពិភពលោកឆ្នាំ2017បង្ហាញថាវៀតណាមនាំទំនិញលក់នៅលើទីផ្សារអន្តរជាតិបានក្នុងទឹកប្រាក់ប្រមាណ214ពាន់ដុល្លារខណៈថៃនាំចេញ236ពាន់ដុល្លារនិងសិង្ហបុរីនាំចេញ376ពាន់ដុល្លារអាមេរិកទោះយ៉ាងណាអត្រាកំណើនសេដ្ឋកិច្ចនេះមិនបានធ្វើឲ្យប្រជាជនវៀតណាមសប្បាយចិត្តនោះទេមូលហេតុដែលនាំឲ្យប្រជាជនវៀតណាមមិនសប្បាយចិត្តនេះមានកត្តាពីរសំខាន់ៗគឺការផ្ដល់ដីសម្បទានសេដ្ឋកិច្ចចំនួន99ឆ្នាំឲ្យទៅចិននិងការបង្កើតច្បាប់សន្តិសុខលើប្រព័ន្ធអ៊ីនធឺណិតការផ្ដល់ដីសម្បទានសេដ្ឋកិច្ចឲ្យចិនកាលពីថ្ងៃទី9ដល់ថ្ងៃទី11ខែមិថុនាកន្លងទៅនេះប្រជាជនវៀតណាមនៅក្នុងនិងក្រៅប្រទេសផ្ទុះការតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលដែលបានរៀបចំច្បាប់ផ្ដល់ដីសម្បទានសេដ្ឋកិច្ចឲ្យទៅចិន99ឆ្នាំអំឡុងពេលផ្ទុះការតវ៉ាអាគារមួយចំនួនរបស់រដ្ឋនិងរថយន្តរបស់សមត្ថកិច្ចជាច្រើនគ្រឿងត្រូវបានដុតបំផ្លាញក្រោយការតវ៉ាសមត្ថកិច្ចជាង400នាក់រងរបួសនិងអ្នកតវ៉ាជាង300នាក់ត្រូវបានចាប់ខ្លួនមូលហេតុនៃការតវ៉ាត្រូវបានបាតុករស្រែកតាមផ្លូវនិងសរសេរនៅលើបដាថាពួកគេបារម្ភខ្លាចបាត់បង់ទឹកដីទៅឲ្យចិននិងចោទចិនថាជាអ្នកឈ្លានពានប្រទេសវៀតណាមនៅក្នុងនោះមានបដាមួយមានការចាប់អរំថាយើងស្រឡាញ់ទឹកដីកំណើតយើងសូម្បីមួយថ្ងៃក៏មិនជួលឲ្យចិនដែរអារម្មណ៍ពលរដ្ឋវៀតណាមមិនពេញចិត្តចិនគឺឡើងកម្ដៅជាបន្តបន្ទាប់កាលពីឆ្នាំ2014
និងផ្ទុះការតវ៉ាក្រោយចិនបណ្ដេញពលរដ្ឋវៀតណាមចេញពីកន្លែងបូមប្រេងមួយកន្លែងនៅក្នុងសមុទ្រចំនួនហើយនៅឆ្នាំ2016ផ្ទុះការតវ៉ាប្រឆាំងក្រុមហ៊ុនចិនក្រោយចោទប្រកាន់ក្រុមហ៊ុនទាំងនោះថាបានធ្វើឲ្យប៉ះពាល់ដល់បរិស្ថានច្បាប់សុវត្ថិភាពអ៊ីនធឺណិតច្បាប់នេះសភាវៀតណាមបានអនុម័តកាលពីខែមិថុនាហើយនឹងចាប់ផ្ដើមអនុវត្តនៅថ្ងៃទី1ខែមករាឆ្នាំ2019ច្បាប់នេះតម្រូវឲ្យក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតដូចជា Facebook, Google ជាដើមត្រូវរក្សាទុកទិន្នន័យអ្នកប្រើប្រាស់ទៅឲ្យរដ្ឋាភិបាលវៀតណាមចំណុចនេះមានន័យថារដ្ឋាភិបាលអាចពិនិត្យគ្រប់ទិន្នន័យខ្លឹមសារឬគ្រប់គ្រងសកម្មភាពរបស់អ្នកប្រើប្រាស់រដ្ឋាភិបាលបង្កើតច្បាប់នេះឡើងក្រោមហេតុផលសន្តិសុខជាតិប៉ុន្តែពលរដ្ឋយល់ថាច្បាប់នេះនឹងបិទសិទ្ធិសេរីភាពដល់ពួកគេកាន់តែខ្លាំងរបាយការណ៍របស់ statista.com បង្ហាញថានៅឆ្នាំ2018ពលរដ្ឋវៀតណាមជាង33លាននាក់ប្រើប្រាស់បណ្ដាញសង្គម Facebook ហើយដល់ឆ្នាំ2022អ្នកប្រើប្រាស់បណ្ដាញសង្គមនេះនឹងកើនឡើងជាង40លាននាក់ក្រុមហ៊ុនដែរបង្ហាញថាចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតមានជាង55លាននាក់ហើយនៅឆ្នាំ2022នឹងមានជាង59លាននាក់របាយការណ៍នេះបង្ហាញថាវៀតណាមគឺជាប្រទេសកុម្មុយនីសប៉ុន្តែពលរដ្ឋនៅក្នុងការស្វែងរកព័ត៌មាននានាទាក់ទងនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលបើទោះជាមានការតវ៉ាពីពលរដ្ឋប៉ុន្តែរដ្ឋាភិបាលមិនបានសម្រេចឲ្យបានច្បាស់លាស់នៅឡើយលើបញ្ហាទាំងនេះនោះទេការសម្បទានដីឲ្យចិនគ្រាន់តែផ្អាកមួយរយៈចំណែកឯច្បាប់អ៊ីនធឺណិតនៅតែអនុវត្តនៅឡើយនៅឆ្នាំក្រោយបើមិនមានអ្វីប្រែប្រួលនោះទេបាទប្រជាពលរដ្ឋនៅក្នុងឃុំមួយនៃស្រុករមៀហែកខេត្តស្វាយរៀងត្អូញត្អែរពីផលលំបាកក្នុងការធ្វើដំណើរទៅប្រកបមុខរបរនិងធ្វើអាជីវកម្មផ្សេងៗដោយសារផ្លូវលំនៅក្នុងសហគមន៍របស់ពួកគាត់កំពុងរងការខូចខាតខណៈអាជ្ញាធរបានត្រឹមសន្យាដោះស្រាយបាទសូមទស្សនាបទយកការដែលរៀបរៀងជូនដោយលោកខុតសុគន្ធពេលដែលរដូវវស្សាចូលមកដល់ប្រជាពលរដ្ឋនៅឃុំមួយក្នុងស្រុករមៀហែកខេត្តស្វាយរៀងបានបង្ហាញពីក្តីកង្វល់និងគិតដល់បញ្ហាលំបាកផ្សេងៗខណៈផ្លូវលំមួយខ្សែក្នុងសហគមន៍របស់ពួកគាត់មិនត្រូវបានអាជ្ញាធរថ្នាក់មូលដ្ឋានរុះរានធ្វើការអភិវឌ្ឍកំពុងអង្គុយពិភាក្សាគ្នាក្រុមផ្ទះជាមួយនឹងពលរដ្ឋផ្សេងទៀតជុំវិញបញ្ហាលំបាកនេះអ្នកស្រីស៊ុនផល្លារៀបរាប់ថាផ្លូវលំមួយខ្សែប្រវែង1គីឡូម៉ែត្រស្ថិតក្នុងភូមិត្រពាំងព្រៃឃុំអំពិលមិនត្រូវបានអាជ្ញាធរឃុំយកចិត្តទុកដាក់ក្នុងការសាងសង់នោះទេខណៈផ្លូវលំនៅឃុំផ្សេងៗទៀតគាត់សង្កេតឃើញថាមានការអភិវឌ្ឍច្រើនក្នុងអាណត្តិនេះផ្លូវលំបាកហើយពិបាកតែពេលខែប្រសាងឆ្លងទូកឆ្លងផុកទឹកហ្នឹងខែប្រាំងក៏ពិបាកដែរឥឡូវចង្ហិចចង្ហុកពេលឡានមកឈប់ហើយមិនទៅមិនរួចទេបើទោះបីជានៅរដូវប្រាំងយើងមើលឃើញថាផ្លូវលំនេះហាក់មិនមានបញ្ហាសម្រាប់ការធ្វើដំណើរឆ្លងកាត់ក៏ដោយប៉ុន្តែអ្នកភូមិអះអាងថានៅរដូវវស្សាវិញផ្លូវនោះគឺទឹកជន់លិចកម្ពស់ប្រហែលកន្លះម៉ែត្រដែលតម្រូវឲ្យពលរដ្ឋធ្វើដំណើរឆ្លងកាត់ត្រូវប្រើប្រាស់ទូកជំនួសបើយើងជិះទូកជិះអីចឹងវាបាក់វាយូរអីវាមិនដល់ងាយអីចឹងហើយអត់លុយទីហើយបើយើងខ្នល់ល្អទៅយើងជិះឆាប់ដល់ផ្សារអោក្មេងអីក៏ស្នុកជីអោដល់ជីទូកចឹងទៅក្មេងទៅរៀនទៅខ្លាចលិចខ្លាចអីចឹងទៅក្មេងចេះអារម្មណ៍ក្មេងទៅចឹងខ្ញុំទៅយកក្មេងទៅរៀនចឹងខ្ញុំទៅយកទៅក្មេងទាំងអស់ប្រមូលមកនោះតកូននោះនោះនោះបានខ្ញុំដាក់ទៅប្រមូលទាំងអស់ហ្មងចឹងបានខ្ញុំថាដែរកាលកូនអាវីងខ្ញុំខឹងថាកូនមិនចេះទៅប្រមូលមិនចេះទៅអីឲ្យជីកទូកគេអត់ឲ្យជីកតើមានរឹសចាស់មួយបានគេឲ្យឡើងជីកនៅឈរជ្រងនៅក្បែរទឹកហ្នឹងដល់តាខ្ញុំមកចឹងទៅខ្ញុំប្រមូលឡើងទូកគេឲ្យជីកទៅខ្ញុំឲ្យភ័យអូខ្លាចដឹកកូនគេលេចអីចឹងខ្ញុំត្រង់មិនឈ្នះហើយខ្ញុំចេះតែហៅឡើងមកទៅអង្គីក្បែរគ្នាអ្នកភូមិម្នាក់ទៀតអ្នកស្រីឧបៅនិយាយថាការប្រើប្រាស់ទូកជំនួសសម្រាប់ការធ្វើដំណើរឆ្លងកាត់នោះវាបានបង្កផលលំបាកជាខ្លាំងជាពិសេសការដឹកទំនិញចេញចូលនិងកូនតូចៗរបស់អ្នកភូមិមិនអាចធ្វើដំណើរទៅសាលារៀនដោយខ្លួនឯងបានទេស្ត្រីវ័យ50ឆ្នាំរូបនេះឲ្យដឹងថាផ្លូវលំមួយខ្សែនោះត្រូវបានទឹកជន់លិចតាំងពីយូរណាស់មកហើយនឹងថាកន្លងមកកូនអ្នកភូមិនិងអ្នកធ្វើដំណើរធ្លាប់បានឡងទឹកលើកំណាត់ផ្លូវនេះផងដែរបាទខ្ញុំពាវនិយាយទៅដល់អង្គការឲ្យជួយធ្វើខ្នល់ឲ្យកូន
ខ្ញុំសើរីតនឹងឲ្យបានល្អស្រួលខ្ញុំឲ្យវាបាក់ពេកក្មេងចាស់ទៅផ្សារទៅអីបាទនេះឲ្យបានស្រួលទាំងអស់គ្នាទៅផ្សារខែបុណ្យអីទៅវត្តខែបុណ្យខែទៀនអីទៅវត្តពិបាកចាស់ព្រឹទ្ធាចារ្យក្នុងឃុំអំពិលលោកកែវសារឿនមានប្រសាសន៍ថាមានពលរដ្ឋចំនួន2ភូមិគឺភូមិត្រពាំងប្រៃនិងភូមិត្បែងដែលបានធ្វើដំណើរឆ្លងកាត់ផ្លូវនេះជាប្រចាំហើយលោកថានៅរដូវទឹកលិចពលរដ្ឋត្រូវចំណាយប្រាក់500រៀលក្នុងមួយនាក់សម្រាប់ម៉ូតូ2500រៀលដើម្បីបង់ថ្លៃទៅឲ្យទូដោខណៈអីវ៉ាន់ផ្សេងៗត្រូវគិតតម្លៃផ្សេងទៀតលោកបន្តថាជុំវិញបញ្ហាផ្លូវលំលំបាដោយសារទឹកលិចនៅរដូវវស្សានេះអ្នកភូមិបានដាក់សំណើទៅអាជ្ញាធរឃុំឲ្យជួយដោះស្រាយជាច្រើនដងហើយប៉ុន្តែអាជ្ញាធរបានត្រឹមសន្យាដោះស្រាយតែប៉ុណ្ណោះសំណើគឺតាមមានឃុំចុះមកធ្វើការប្រជុំនៅតាមភូមិពជាប្រដ្ឋតែងតែស្នើប៉ុន្តែស្នើទៅបាត់មិនដែលមានចេញជាលទ្ធផលអីផងប្រជាពលរដ្ឋក៏ស្នើយ៉ាងមិនទៅស្នើលើកផ្លូវឬក៏ស្នើយ៉ាងស្នើសំណូមពរឲ្យឃុំជួយដោះស្រាយផ្លូវនឹងកុំឲ្យធ្វើម៉េចឲ្យលែងមានការប៉ះពាល់ទឹកលិចអីចឹងកុំឲ្យវាពិបាកប្រជាពលរដ្ឋធ្វើដំណើរសោះអីទៅរៀនចឹងហើយឃុំក៏ទទួលដំណើរពីប្រជាពលរដ្ឋទៅបាត់ទៅប៉ុន្តែគាត់មានមូលហេតុអីប្រាប់យើងបន្តិចទេថាវាមិនបានមិនទាន់មានការដោះស្រាយគាត់ថាចាំមើលដោះស្រាយយើងមើលដោះស្រាយនឹងចាំវិងកាលបើប្រមាណឆ្នាំហើយមិនដែលឃើញធ្វើផងតែចឹងហើយដល់ពេលធ្វើការធ្វើពីឆ្នាំណាធ្វើឲ្យត្រឹមនោះធ្វើឲ្យត្រឹមឲ្យដេញទឹកអត់លេងធ្វើទៅនោះវិញទៅភូមិត្បែងវិញខាងផ្លូវភូមិត្បែងគេធ្វើនោះហើយដល់ផ្លូវត្បែងប្រៃយើងនេះពីត្រឹមអាកាយយើងមកនឹងទៅនេះអត់ធ្វើមេឃុំអំពិលលោកជាសរនបានទទួលស្គាល់ថាផ្លូវនោះពិតជាត្រូវបានទឹកលិចនៅរដូវវស្សានិងបានបង្កផលលំបាកដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរពិតមែនប៉ុន្តែលោកថាឃុំមិនបានប្រងើយក្តីក្នុងការយកចិត្តទុកដាក់ដោះស្រាយនោះទេដោយលោកថាកន្លងមកអាជ្ញាធរបានជួសជុលជាបណ្ដើរួចហើយមកដែរមេឃុំបេក្ខភាពមកពីគណៈបកប្រជាជនកម្ពុជាដែលបានជួបឆ្នោតក្នុងអាណត្តិជាបន្តបន្ទាប់រូបនេះនិយាយថាការពញៀវពេលសាងសង់ផ្លូវនោះដោយសារថវិកាដែលរដ្ឋាភិបាលផ្ដល់ឲ្យសម្រាប់ផែនការអភិវឌ្ឍឃុំសង្កាន់មានចំនួនតិចតួចពេកដែលតម្រូវឲ្យឃុំសម្រាប់យកថវិកានោះទៅអភិវឌ្ឍគម្រោងណាដែលមានអធិភាពមុនការប្រឈមទៅនឹងការលំបាកឲ្យឃុំមានរឿងដូចតទៅទី1គឺចប់ថវិការបស់រាជរដ្ឋាភិបាលមានកំណត់តិចណាស់ដូចជាថាឃុំតូចបានថវិកាតិចឃុំធំបានច្រើនតិចគេយ៉ាងត្រូវថវិកាក្នុងមួយឆ្នាំគុណឆ្នាំហ្នឹងណាតែ75លានទី75លានទីហ្នឹងតិចណាអញ្ចឹងតែមួយគម្រោងនោះបើយើងធ្វើឲ្យល្អតាមស្តង់ដារគ្រប់តាមមូលធិតាមការដេញថ្លៃមានអ្នកម៉ៅការអញ្ចឹងយើងគ្រប់គ្រាន់នៅឡើយទេប៉ុន្តែផ្លូវនោះមិនទាន់មានគម្រោងដាក់ថាឲ្យមូលធិឃុំសម្រាប់ជួសជុលនៅឡើយទេដោយយើងផ្អែកថាវាអាចលិចតែមួយពេលប៉ុណ្ណោះណាដល់ពេលទឹកចំនួនណាហ្នឹងហើយតែភូមិដតីនោះវាក្លុកវាសបុកមន់ណាហើយវាតាក់តងកូនសិស្សទៅរៀនច្រើនវាតាក់តងការផ្លាស់ប្ដូរផលិតផលអញ្ចឹងដោយយើងធ្វើការពិចារណានៅក្នុងក្រមប្រសាឃុំនិងអ្នកបច្ចេកទេសក៏ដូចជាអ្នកណែកាមន្ត្រីរបស់ស្រុកគ្រប់គ្រងឃុំចង្កាត់នោះថាយកអត្ថភាពណាដែលជិតសាលារៀនសម្រួលឲ្យសិនអញ្ចឹងបានតែយើងឆ្នាំណាណាយើងអត់បានដាក់នៅទីនោះទេយើងដាក់អាចំណុចមួយពីភូមិតាម៉ៅឡើងទៅអ៊ុលសិនក្នុង75លាននេះតែទោះជាយ៉ាងណាមេឃុំរូបនេះអះអាងថាក្រុមប្រឹក្សាឃុំមានគម្រោងយកមូលនិធិឃុំទៅអភិវឌ្ឍផ្លូវលំនៅភូមិតាពាំងប្រៃដែលកំពុងជួបការលំបាកនោះនៅឆ្នាំ2019ខាងមុខនេះហើយអ្នកសម្របសម្រួលកម្មវិធីគណនេយ្យភាពរបស់អង្គការស្ដារកម្ពុជាដែលកំពុងធ្វើការជំរុញគណនេយ្យភាពសង្គមក្នុងស្រុករមៀហែកអ្នកស្រីជ័យសុវណ្ណាមានប្រសាសន៍ថាតាមការអង្កេតផ្លូវលំមួយចំនួនក្នុងស្រុករមៀហែកក្នុងនោះក៏មានផ្លូវលំក្នុងឃុំអំពិលផងដែរគឺ
មិនទាន់អភិវឌ្ឍបានល្អសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរនោះទេអ្នកស្រីជំរិញទៅអាជ្ញាធរថ្នាក់មូលដ្ឋានត្រូវខិតខំដោះស្រាយរាល់បញ្ហាប៉ះពាល់នៃផ្លូវលំបាកទាំងនេះជូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាដើម្បីកុំឲ្យពលរដ្ឋអន់ចិននិងអស់ជំនឿលើការដឹកនាំនៅក្នុងឃុំអំពិលមានចំនួន22ភូមិនិងមានប្រជាជនសរុបជាង 10,000 នាក់ដែលភាគច្រើនពលរដ្ឋនៅទីនោះជាកសិករហើយពលរដ្ឋទាំងនោះបានអំពាវនាវទៅរដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធនិងអង្គការក្រៅរដ្ឋាភិបាលនានាជួយកសាងផ្លូវមួយខ្សែនេះដើម្បីសម្រួលដល់ការធ្វើដំណើររបស់អ្នកភូមិបាទលោកអ្នកនាងមកនឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបាទគណៈដឹកការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នោះនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានថ្លែងណែនាំដល់ថ្នាក់ដឹកនាំបកប្រជាជនឲ្យឈប់ធ្វើការតបតជាមួយនឹងបកផ្សេងគណៈលោកបានផ្ដល់ពន្ទុទៅឲ្យគណៈបកមួយរួចហើយដើម្បីឲ្យពលរដ្ឋបំភ្លេចបកប្រឆាំងដែលបានរំលាយអ្នកវិភាគយល់ថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីបែបនេះជាការថ្លែងដែលគ្មានភាពចាស់ទុំនិងដដែលដដែលបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តាគោជោបបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មឆ្លើយតបទៅនឹងការសំតោះទៅនឹងអង្គការសេរីអន្តរជាតិដែលគាំទ្រគណៈបកសង្គ្រោះជាតិដោយចាត់ទុកញត្តិរបស់អង្គការនោះថាធ្វើឲ្យប៉ះពាល់ទៅដល់ទួលនីតិនិងភារកិច្ចរបស់គយជបអញ្ញាធរាជធានីភ្នំពេញបានរៀបរៀងពលរដ្ឋជាង200នាក់មកពីខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយនឹងលោកលីយ៉ុងផាត់មិនឲ្យទៅតវ៉ានៅគេហដ្ឋាននាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបាទលោកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា